នាព្រឹកថ្ងៃទី31ខែកក្កដាឆ្នាំ2019នៅស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់បានធ្វើពិធីប្រកាសផ្ទេរភារកិច្ចតែងតាំងមុខតំណែងនិងបំពាក់ឋានន្តរស័ក្តិមន្ត្រីនគរបាលជាតិក្រោមអធិបតីភាពឯកឧត្តមឧត្តមសេនីយ៍ឯកហុកថាវ៉ាន់អនុប្រធាននាយកដ្ឋានបុគ្គលិកតំណាងឯកឧត្តមនាយឧត្តមសេនីយ៍នេតសាវឿនអគ្គស្នងការនគរបាលជាតិនិងលោកខុយរីដាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់អញ្ជើញចូលរួមមានថ្នាក់ឧត្តមសេនីយ៍ប្រធានសាលាដំបងនិងព្រះរាជអាជ្ញាអមសាលាដំបងខេត្តលោកឧត្តមសេនីយ៍ត្រីសរុនចន្ទធីស្នងការនគរបាលខេត្តពោធិ៍សាត់បានរៀបការអំពីសកម្មភាពរួមពិសេសការងារសន្តិសុខសម្រាប់ធ្នាប់សង្គមការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងការបង្កើតស្រុកតាឡូសានជ័យជាដើមថ្ងៃនេះយើងបានធ្វើពិធីតែងតាំងមុខតំណែងមន្ត្រីនគរបាលជាតិខេត្តពោធិ៍សាត់ចំនួន187រូបក្នុងនោះមានថ្នាក់ស្នងការរង3រូបនាយការិយាល័យ2រូបអធិការរងក្រុងស្រុក9រូបនាយផ្នែក83រូបនាយប៉ុស្តិ៍រដ្ឋបាល5រូបនាយរងប៉ុស្តិ៍រដ្ឋបាល7រូបនិងមន្ត្រី1រូបដោយឡែកបានបំពាក់ឋានន្តរស័ក្តិជូនមន្ត្រីនគរបាលជាតិចំនួន39រូបទៀតក្នុងនោះថ្នាក់វរៈសេនីយ៍តូចំនួន9រូបថ្នាក់វរៈសេនីយ៍ត្រីចំនួន14រូបថ្នាក់អនុសេនីយ៍ឯក4រូបថ្នាក់អនុសេនីយ៍តូ3រូបថ្នាក់អនុសេនីយ៍ត្រី2រូបនិងព្រលបាលឯក1រូបបន្ទាប់ពីពិធីប្រគល់ប្រកាសនិងបំពាក់ឋានន្តរស័ក្តិជូនមន្ត្រីនគរបាលជាតិរួចមកលោកខុយរីដាអភិបាលរងនៃគណៈអភិបាលខេត្តបានមានប្រសាសន៍ថាការផ្ទេរភារកិច្ចតែងតាំងមុខតំណែងនិងបំពាក់ឋានន្តរស័ក្តិនេះគឺជាការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលក្រសួងមហាផ្ទៃអគ្គស្នងការនគរបាលជាតិនិងគណៈអភិបាលខេត្តផងដែរដើម្បីលើកទឹកចិត្តដល់មន្ត្រីនគរបាលជាតិយើងដែលបានខិតខំបម្រើការងារជូនជាតិមាតុភូមិនិងប្រជាជនកន្លងមកនេះលោកបានមានប្រសាសន៍ថាតួនាទីនិងឋានន្តរស័ក្តិមិនមែនជារបស់គ្រួសារទេគឺជារបស់រដ្ឋដូច្នេះពេលទទួលបានចូលកាន់មុខតំណែងហើយត្រូវខិតខំបម្រើការងារទៅតាមផ្នែកជូនរដ្ឋឲ្យបានត្រឹមត្រូវមន្ត្រីនគរបាលជាតិបានចុះនិវត្តន៍ជាបន្តបន្ទាប់គ្នាធ្វើឲ្យប៉ុស្តិ៍រដ្ឋបាលមួយចំនួនខ្វះកម្លាំងធ្វើការដូចជាស្រុកវាលវែងជាដើមដូច្នេះសំណូមពរដល់ថ្នាក់លើក្នុងជួរកងកម្លាំងប្រដាប់អាវុធមេតាជ្រើសរើសកម្លាំងដាក់បំពេញបន្ថែមដើម្បីបម្រើការងារបន្តមានប្រសាសន៍សំណេះសំណាលក្នុងឱកាសនោះឯកឧត្តមឧត្តមសេនីយ៍ឯកហុកថាវ៉ាន់អនុប្រធាននាយកដ្ឋានបុគ្គលិកក្រសួងមហាផ្ទៃសូមឲ្យមន្ត្រីនគរបាលជាតិត្រូវបន្តជំរុញលើកទឹកចិត្តប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានឲ្យចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពដើម្បីចូលរួមបង្ការទប់ស្កាត់បង្ក្រាបបទល្មើសគ្រប់ប្រភេទនៅតាមមូលដ្ឋានរៀងៗខ្លួនដូចជាបទល្មើសគ្រឿងញៀនខុសច្បាប់ការជួញដូរមនុស្សសកម្មភាពលួចឆក់ប្លន់និងលបែងស៊ីសងគ្រប់ប្រភេទពង្រឹងនិងគ្រប់គ្រងជនអន្តោប្រវេសន៍និងអត្ថពលករបរទេសដោយត្រូវធ្វើជំរឿនទីតាំងស្នាក់នៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដើម្បីមានវិធានការគ្រប់គ្រងស្របទៅតាមផ្លូវច្បាប់